ពីថ្ងៃម្សិលមួយថ្ងៃខ្ញុំបានឃើញវីដេអូឃ្លីបមួយដែលយកពីរឿងកុនមួយពីជំនាន់ខ្មែរក្រហមនៅក្នុងវគ្គនោះគេក៏ឆ្លោបរបស់ខ្មែរក្រហមបានទៅហៅលោកតាម្នាក់ដែលកំពុងដេកគ្រុឌឲ្យមកដើម្បីជួនៅពេលដែលមានមនុស្សពីរនាក់ធ្វើជាគូនៅក្នុងការជួតែខ្ញុំចាប់អារម្មណ៍រឿងនៅក្នុង comment នៅក្នុង comment អ្នកដែលចូល comment នេះជឿឃើញភាពខុសគ្នារវាងមនុស្សចាស់និងមនុស្សក្មេងមនុស្សចាស់គាត់បានប្រាប់ថាគាត់នៅចាំណាស់មិនអាចភ្លេចបានទេប៉ុន្តែយុវជនក្មេងៗមួយចំនួនបានចូលនិយាយថាមិនជឿថានៅសម័យនោះអត់គោក្របីហើយយកមនុស្សមកជួគឺជាការសំដែងហួសជ្រុលពេកបាទគ្មានអ្វីគួរឲ្យឆ្ងល់ទេដែលយុវជនជំនាន់ថ្មីនេះយុវជននិយាយថាអ្នកកើតឆ្នាំ2000ឡើងចុះ2000ឡើងបើសិនកើតឆ្នាំ2000គាត់អាយុ24ឆ្នាំណាហើយការដែលគាត់មិនជឿថារបបពលពតវាសាហាវយើងក្នុងហើយជាមិនគួរឲ្យឆ្ងល់ទេបងប្អូនអរគ្នាខ្ញុំយើងខ្ញុំកើតឆ្នាំ1981ខ្ញុំកើតអត់តន់អពតដូចគ្នាប៉ុន្តែយ៉ាងណាក៏ដោយក៏ខ្ញុំជឿដែរពួកឯងម្ដាយខ្ញុំនៅរស់ពុកខ្ញុំគាត់ខូចបាត់ហើយប៉ុន្តែខ្ញុំមានមីងមានពូមានអីគាត់និយាយប្រាប់ហើយខ្ញុំជឿដោយសារតែម្ដាយខ្ញុំគាត់មានបងប្អូនជាង10នាក់ក្រោយសម័យពលពតហើយគាត់សល់តែ3នាក់ទេពុកខ្ញុំដូចគ្នាមានបងប្អូនជាង10នាក់ស្លាប់អស់ជាងពាក់កណ្ដាលមីងខ្ញុំដូចគ្នាអញ្ចឹងខ្ញុំជឿថារបបពលពតវាសាហាវប៉ុន្តែខ្ញុំឃើញយេសម្ដេចនាយករដ្ឋមន្ត្រីគាត់សម្ដែងការព្រួយបារម្ភកើតដែរក្មេងជំនាន់ក្រោយនេះអត់ជឿហើយនិយាយថាថែមទាំងចូលទៅខមមិនថារឿងដែលគេផលិតនឹងវាហាក់ដូចជាបំភ្លឺអីចឹងណាហើយគាត់មានបារម្ភប៉ុន្តែសម្រាប់ខ្ញុំការដែលគាត់បារម្ភចំពោះក្មេងៗនឹងវាជាការត្រឹមត្រូវហើយប៉ុន្តែគាត់បារម្ភអត់ទាន់គ្រប់គ្រាន់ទេអ្នកដែលគួរបារម្ភជាងគេហើយគួរក្រើនរំលឹកជាងគេគឺអ្នកមានហើយនឹងក្រុមអង្គការទាំងឡាយគួរសង្កល់ថារបបពលពតកើតឡើងបានដោយសារកត្តារួមផ្សំជាច្រើនកត្តានយោបាយកត្តាអីចឹងប៉ុន្តែកត្តាដែលសំខាន់ជាងគេគឺកត្តាសេដ្ឋកិច្ចពលពតអត់ចូលចិត្តរបបមូលធននិយមទេអត់ចូលចិត្តអ្នកមានអត់ចូលចិត្តពួកកហបតីទេហើយដូច្នេះហើយបានជានៅពេលដែលពលពតកាន់កាប់ភ្នំពេញមិនដើរអំណាចបានភ្លាមពលពតលុបបំបត្តិវណ្ណៈចោលទាំងអស់នៅក្នុងសង្គមអត់មានវណ្ណៈអង្គញាអត់មានវណ្ណៈកហបតីកុងសីមន្ត្រីអីទេពលពតឲ្យមនុស្សទាំងអស់គ្នាហៅគ្នាថាសមមិត្តសមមិត្តទៅសេសនឹងមោមានតែស្មើមិត្តដែលស្មើគ្នាស្មើដោយអីគេស្មើគ្នាដោយឋានៈព្រោះពលពតស្អប់វណ្ណៈកហបតីវណ្ណៈអង្គញានឹងខ្លាំងណាស់ហើយបើសិនរឿងនេះអាចកើតមានឡើងកាលពីឆ្នាំ1975ហើយមុនឆ្នាំ1975ហ្នឹងក៏មានបដិវត្តន៍នៅប្រទេសចិននៅឆ្នាំ1949មុនបដិវត្តន៍នៅប្រទេសចិនក៏មានបដិវត្តន៍នៅប្រទេសរុស្ស៊ីដែរឆ្នាំ1917សិតកើតឡើងដោយសារតែបញ្ហាសេដ្ឋកិច្ចចំនួនឬក៏សង្គ្រាមវណ្ណៈរវាងវណ្ណៈអធននិងវណ្ណៈនាយទុនទាំងអស់ហើយអញ្ចឹងបើសិនជារឿងនឹងធ្លាប់កើតឡើងហើយវានឹងកើតឡើងទៀតរឿងអ្វីដែរដែលធ្លាប់កើតឡើងហើយនឹងកើតឡើងទៀតរឿងទាំងឡាយណាដែលអាចមានបញ្ហានិងមានបញ្ហាអញ្ចឹងអ្នកដែលគួរបារម្ភជាងគេហើយគួរតែសិក្សាពីបញ្ហានេះគួរតែចងចាំគឺពួកនាយទុនពួកអ្នកមានពួកនិមឺនមន្ត្រីកហបតីហើយនឹងក្រុមអង្គការហ្នឹងឯងព្រោះអីនៅក្នុងសង្គមមួយដែលមានអ្នកក្រច្រើនពេកអត់ល្អទេ
កាលណាយើងមានមនុស្សមួយក្រុមដែលមានអវ័យគ្រប់បែបយ៉ាងប៉ុន្តែមានមនុស្សមួយក្រុមទៀតជាអ្នកក្រច្រើនមែនទែនអត់មានអវ័យទាល់តែសោះយើងនឹងជៀសមិនផុតពីការមានសង្គ្រាមវណ្ណៈទេដូច្នេះហើយខ្ញុំគិតថាដើម្បីបញ្ជាបញ្ហានេះបញ្ហានេះមែនថាកុំឲ្យរបបពលពតត្រឡប់មកវិញយើងត្រូវតែកាត់បន្ថយភាពក្រីក្រនៅប្រទេសកម្ពុជាតាមរយៈការបង្កើតឲ្យមានមនុស្សថ្នាក់កណ្ដាលឲ្យបានច្រើនហើយកាត់បន្ថយចំនួនមនុស្សក្រអ្នកក្រនោះឲ្យមានកុំឲ្យដល់ 20% ឲ្យមានអ្នកមានយើងចែកមនុស្សឲ្យទៅជា2ទៅជា3ខ្លះ3ឋានៈអ្នកមានអ្នកមធ្យមហើយអ្នកក្រអ្នកក្រឲ្យមានតិចបានហើយក្រោម 10% រត់ល្អកុំឲ្យច្រើនជាង 15% ឲ្យមានអ្នកកណ្ដាលច្រើនទៅអ្នកកណ្ដាលមនុស្សថ្នាក់កណ្ដាលច្រើនមនុស្សថ្នាក់កណ្ដាលអត់បះបោលអត់ធ្វើបាយរវត្តទេដោយសារគេមានញ៉ាំមានកន្លែងស្នាក់នៅមានឋានៈសង្កើមានសម្លៀកបំពាក់គ្រប់គ្រាន់គេអត់ធ្វើបាយរវត្តទេប៉ុន្តែបើសិនមានអ្នកក្រច្រើនទឹកកន្លែងស្នាក់នៅក៏គ្មានម្ហូបក៏គ្មានឋានៈសង្កើក៏គ្មានអាហ្នឹងគឺជាមូលហេតុដែលនាំទៅរកបាយរវត្តហើយបាយរវត្តមានន័យថាម៉េចខុសពីកំណែតម្រង់កំណែតម្រង់មានន័យថាយើងកែអ្វីខ្លះនៅក្នុងរបបមួយដែលសារតែយើងមានកន្លែងមួយចំនួនដែលយើងចូលចិត្តកន្លែងមួយចំនួនដែលយើងមិនចូលចិត្តកន្លែងដែលយើងមិនចូលចិត្តហ្នឹងយើងកែតម្រូវវាតែបាយរវត្តគឺកំតិចចោលឲ្យបង្កើតសារថ្មីកម្ពុជាយើងមិនចូលដោះកម្រិតដែលថាអត់មានអ្វីដែលយើងគួរចូលចិត្តសោះទៅកំតិចចោលដើម្បីបង្កើតសារថ្មីទេប៉ុន្តែយើងត្រូវតែដូចខ្ញុំនិយាយអញ្ចឹងកាត់បន្ថយចំនួនអ្នកក្រនៅប្រទេសកម្ពុជាតាមរយៈការស្អីគេជិះទួនទីផរដ្ឋាភិបាលធ្វើឲ្យមិនឲ្យចំនួនអ្នកក្រថយចុះខ្ញុំអាចចូលរួមចបល់បន្តិចបន្តួចដែរក៏ដោយមកយើងផ្ដោតតែទៅលើការបង្កើនប្រាក់ចំណូលរបស់ប្រជាពលរដ្ឋប៉ុន្តែការកាត់បន្ថយភាពក្រីក្រមិនមែនតែបង្កើនប្រាក់ចំណូលប្រជាពលរដ្ឋតែម្យ៉ាងទេការកាត់ចំណាយរបស់ប្រជាពលរដ្ឋក៏ជាការកាត់បន្ថយភាពក្រីក្រដែរពេលណាបន្ថយចំណាយផលប្រជាពលរដ្ឋមានន័យថាប្រជាពលរដ្ឋសន្សំលុយច្រើនជាងមុនប្រាក់សន្សំស្មើនឹងប្រាក់ដែលរកបានដូច្នេះហើយកាលណាប្រជាពលរដ្ឋសន្សំលុយច្រើនជាងមុនប្រជាពលរដ្ឋរកបានលុយច្រើនជាងមុនតាមរយៈការចាយទឹកជាងមុនប្រជាពលរដ្ឋមានជីវភាពប្រសើរជាងមុនចំនួនអ្នកក្រីក្រក៏ធ្លាក់ចុះទៅតាមនឹងដែរហើយកាត់បន្ថយចំណាយផលប្រជាជនតាមរយៈអីអានឹងជាទូនទីផុសអ្នកសេដ្ឋកិច្ចនៅប្រទេសកម្ពុជា